បន្ទាប់ពីទិញ stroller ហើយខ្ញុំសម្រេចចិត្តថាខ្ញុំត្រូវទិញ car seat មួយទៀតនៅ Center Baby នឹងឯងព្រោះបទពិសោធន៍ខ្ញុំដល់ជូរចត់កាលពេលខ្ញុំមានអូនរស់ហ្នឹងណាគឺថាខ្ញុំអត់បានបង្រៀនគាត់ទម្លាប់គាត់ឲ្យគាត់ប្រើ car seat អញ្ចឹងទៅកាលពេលអូនរស់នៅទូចពេលខ្ញុំទៅណាមកណាគឺខ្ញុំពិបាកខ្លាំងមែនតើអញ្ចឹងហើយដល់ពេលមានអូន Hero ក្រោយនេះគឺខ្ញុំត្រូវតែទម្លាប់គាត់ឲ្យគាត់រៀនជិះ car seat ណាមួយអូនរស់ធំហើយខ្ញុំត្រូវជូនគាត់ទៅរៀនទៅអីអញ្ចឹងណាអញ្ចឹងទៅខ្ញុំត្រូវការអឺ car seat ដើម្បីជាជំនួយខ្ញុំជាចម្បងបងព្រោះខ្ញុំត្រូវដឹកអូនរស់ទៅរៀនរាល់ថ្ងៃអញ្ចឹងខ្ញុំបានសម្រេចចិត្តទិញ car seat ម៉ាក Daiichi 7 Plus Organic ឲ្យអូន Hero ដោយសារតាម៉ាកនេះគឺមានគុណភាពល្អមែនទែនវាជាផលិតផលរបស់ប្រទេសកូរ៉េហើយក៏នាំចូលពីប្រទេសកូរ៉េផ្ទាល់ទៀតអ្នកទាំងអស់គ្នាហើយ car seat ម៉ាក Daiichi នេះទិញឲ្យចំណេញមែនទែនប្រើបានតាំងពីអូនតំកើតរហូតដល់អូនអាយុ7ឆ្នាំហើយលក្ខណៈពិសេសរបស់ Daiichi First 7 Plus Organic នេះគឺមានច្រើនមែនទែនទីមួយគឺវាមានប្រព័ន្ធរក្សាសុវត្ថិភាពដែលគេធ្វើឡើងមកសម្រាប់ទ្រទ្រង់ដល់ផ្នែកក្បាលកចង្កេះរបស់កូនយើងយ៉ាងហាប់ណែនបានល្អមែនទែនហើយវារក្សាការពារកូនយើងពេលគេងអង្គុយឲ្យស្ថិតនៅក្នុងទីតាំងឲ្យបានត្រឹមត្រូវដែលអត់ប៉ះពាល់ដល់ការលូតលាស់ហើយនឹងមានសុវត្ថិភាពបំផុតទីពីរគឺគេមានបំពាក់ប្រព័ន្ធការពារគ្រោះថ្នាក់ពីចំហៀងហើយនៅសងខាងនៃកៅអីដែលវាអាចការពារដល់ផលប៉ះពាល់ពីគ្រោះថ្នាក់បានរហូតដល់4ដងហើយចំពោះតំណប់អង្គុយនៅខាងក្នុងដែលអាចដោះបានទៅដល់4កម្រិតវាសមទៅនឹងការលូតលាស់របស់កូនយើងណាពីទូចរហូតដល់ធំនិយាយទៅពី0ខែរហូតដល់7ឆ្នាំនឹងឯងហើយទី4គឺគេផ្ដល់ប្រព័ន្ធការពារក្តោបរក្សាលំនឹងនិងផាសុកភាពដែលផ្ដល់ការកក់ក្ដៅទៅឲ្យកូនយើងហ្នឹងណាដូចយើងអោបគាត់ទៅនឹងរង្វង់ដៃយើងអញ្ចឹងណាទី5រាប់បេតុងបញ្ជានៅក្នុងការដោះដូរ car seat ផ្លាស់ប្ដូរទីតាំងវាមានភាពងាយស្រួលបំផុតដែលគេបំពាក់ជាមួយនឹងខ្សែក្រវ៉ាត់កៅអីផ្ទាល់ស័ក្តិសមទៅនឹងគ្រប់សេរីឡានបងឡានម៉ាកអីក៏អាចប្រើបានដែរហើយចំណុចទី6ចុងក្រោយនេះគឺក្បាលកៅអីផ car seat ហ្នឹងណាគឺយើងអាចកំណត់កម្ពស់តាមការលូតលាស់របស់កូនយើងរហូតទៅដល់11កម្រិតមានន័យថាពីអូន0ខែរហូតដល់7ឆ្នាំហ្នឹងគឺយើងអាចទាញអាក្បាលកៅអី car seat ហ្នឹងឡើងទៅតាមកម្រិតរបស់គាត់អញ្ចឹងណានិយាយទៅគឺមានភាពងាយស្រួលមែនតើនិយាយទៅអូន Hero ដំបូងខ្ញុំគិតថាគាត់ប្រហែលជាអត់ព្រមជិះទេប៉ុន្តែ actually គាត់អង្គុយទៅប្រហែលជាគាត់ស្រួលណាអញ្ចឹងគាត់អង្គុយបានទៅយ៉ាធម្មតាក្មេងវាមិនអាចថាដាក់ទៅវាស្រួលហ្មងឯងមានយំអីតិចតួចអញ្ចឹងណាប៉ុន្តែ anyway គឺយើងព្យាយាមទៅគឺគាត់នឹងអង្គុយឯងហើយណាមួយ car seat Daiichi នេះគឺផលិតមកម៉ត់ចត់មែនតើអញ្ចឹងធ្វើឲ្យកូនយើងអង្គុយទៅភាគច្រើនគឺដឹងតែគាត់ចូលចិត្តឯងហើយ highly recommend មែនតើសម្រាប់ម៉ាក់ម៉ាក់គ្រប់គ្នាដែលអត់ទាន់វឹកហាត់កូនឲ្យគាត់ជិះ car seat ណាអាចសាកល្បងទិញម៉ាក Daiichi នៅ Center Baby បាននិយាយទៅគឺល្អមែនតើហើយវីដេអូនោះមានតែប៉ុណ្្នឹងទេអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានមើលពីដើមដល់ចប់bye bye.